ខ្ញុំបាទសុកពិសិដ្ឋបាទសូមគោរពនឹងជំរាបសួរសាជាថ្មីសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយឃើញថាកាន់ទៅមុខហើយយើងហើយក៏កាន់ទៅជ្រៅទៅហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ asynchronous ហើយនឹង synchronous បាទយកមកចែកជូននឹងរៀនបងប្អូនអរគ្នាអញ្ចឹង asynchronous ហើយនឹង synchronous នេះបាទគឺសំខាន់ណាស់បាទនៅក្នុងការដែលវិជ្ជាយើងសិក្សាយើងរៀននិយាយចំទៅវាពូរ៉ាពួកនេះបាទគឺវាជាប់ពាក់ព័ន្ធជាមួយនឹង process របស់យើងនៅពេលដែលយើងបង្កើតកម្មវិធីបង្កើត game បង្កើត app គឺយើងត្រូវតែចេះពួកហ្នឹងបើយើងអត់ចេះទេយើងទៅសេកូដធម្មតាបាទគឺយើងធ្វើមកជីវិតក៏យើងចាញ់យីដែរបាទហើយយើងធ្វើអត់កើតទេអញ្ចឹងខ្ញុំចង់និយាយបន្តិចជាមួយនឹង asynchronous ហើយនឹង synchronous នេះព្រោះខ្ញុំហៅថាខ្ញុំរំលឹកឡើងវិញបន្តិច so basically វាដូចជាការដែលខ្ញុំទៅសេ def which is loop a ឡើងនេះខាងក្រោមនេះដូចបងមិនឃើញខ្ញុំមាន which is the loop b ដែលជា function ខាងក្រោមអញ្ចឹងវាពីរហ្នឹងវាដូចគ្នាខ្ញុំផាសនៅខាងក្រោមចូលវា loop ឈូបើខ្ញុំបើកលើវា loop ឈូខ្ញុំរហូតដល់ទៅចប់នៅ which is function a ហើយវាចាប់ចូលទៅកាន់ function b វា loop បន្តទៀតក៏ប៉ុន្តែនេះគឺជាកូដដែលយើងកំពុងសេនេះគឺគេហៅថា synchronous បាទ synchronous មិនមែន asynchronous ទេអញ្ចឹងកូដដែលយើងកំពុងសរសេរនេះបាទដោយសារតែវាជា synchronous គឺវាដំណើរការបានទៅតាមគេហៅថាវាដូចជាគេវានិយាយថា blocking បាទវា blocking នៅ process អញ្ចឹងនៅពេលដែលខ្ញុំនិយាយថា blocking នៅ process គឺមានន័យថាវា CPU ច្រើនវា RAM ច្រើនហើយពេលខ្លះវាអាចថាកាំងវាអាចធ្វើឲ្យក្រាស់កុំព្យូទ័រយើងឬក៏ក្រាស់ app ក្រាស់កម្មវិធីរបស់យើងអញ្ចឹងកន្លែងហ្នឹងគឺវាជារឿងមួយដែលវាល្អដូចគ្នាក៏ប៉ុន្តែគាត់ថាបើសិនជាមានករណីមួយថាក្រាស់ឬក៏កាំងអីចឹងអីដែរបាទពីពូរ៉ាពូរឿងអស់ហ្នឹងវាយើងអត់ចង់បានមិនចឹងហើយណាមួយបើសិនជាយើងបង្កើតជា server គឺយើងអត់ចង់ឲ្យ server របស់យើងក្រាស់អញ្ចឹងយើងចង់ឲ្យ server របស់យើង maintain នៅអ្វីដែលយើងកំពុងមានហើយ handling នៅអ្វីដែលយើងកំពុងមានអញ្ចឹងដោយសារតែ synchronous ដែលបងបានមកឃើញចេះវា loop ជួយយើងចេះដូចខ្ញុំបាននិយាយចឹងបើវា RAM ច្រើន CPU ច្រើន process run មិនបានល្អក៏ប៉ុន្តែវា work ដូចគ្នាបាទវា work ដូចគ្នាប៉ុន្តែនៅពេលដែលមានបញ្ហាគឺយើងវាពិបាកអស់ស្អីអញ្ចឹងហើយបានជា which is គេបង្កើតនៅ asynchronous មួយទៀតនេះបាទយកមកជួយយើងប្រាប់ថាអូខេ system នេះនៅពេលដែលវារាល់ពេលដែលវា loop បាទនៅ which is iteration នៅក្នុង for loop នេះវាមាននៅ which is function ដែលជា delay function ហើយវាមាន task ដែលជួយយើងប្រាប់ថាអូខេរាល់នៅ iteration ដែលយើង loop ទឹកមួយនេះគឺវានឹងធ្វើការ return បាទទៅកាន់ process វាដូចជាគ្រាប់ process មួយដែលនៅក្នុង CPU របស់យើងនៅក្នុង RAM របស់យើងប្រាប់ថាអូខេនៅរាល់ iteration ដែលវា loop នេះបាទវានិយាយរំទៅវា loop ទឹកមួយវាមាន delay វា loop មួយវាមាន delay មួយ loop មួយមាន delay មួយរហូតដល់ចប់ process ហ្នឹងហើយមួយវិញទៀតបាទវាជួយនៅ CPU វាជួយនៅ RAM បើសិនជា CPU យើង on RAM យើង on ក៏វាធ្វើយ៉ាងម៉េចបាទ maintain ហើយ handling ទៅតាមហ្នឹងហើយមួយវិញទៀតនិយាយរំ asynchronous នេះបាទវាជួយច្រើនមែនតើដូចថាសម្រាប់កុំព្យូទ័រយើងដែលកុំព្យូទ័រសម័យពីមុនមកថា10 20ឆ្នាំមុនasynchronous នេះបាទក៏ល្អវាល្អសម្រាប់និយាយទៅវាល្អច្រើនមែនតើនិយាយទៅ asynchronous នេះអញ្ចឹង asynchronous នេះបាទវាជួយសម្រាប់វាជួយនៅអ្វីដែលខូចខាតបាទ which is នៅក្នុងនៅក្នុងsynchronous នេះបាទអញ្ចឹងហើយគឺតាមធម្មតានៅពេលដែលយើងទៅសេកូដគឺរាល់កូដទាំងអស់គឺប្រកបណាស់ច្បាស់ណាស់គឺ synchronous អញ្ចឹងចាប់ពីវគ្គក្រោយទៅបាទយើងនឹងធ្វើការសិក្សាអំពីការបង្កើតនៅ asynchronous បាទមាន await មាន task មានអីទៅនៅក្នុង Python ហើយយ៉ាងណាមិញបាទខ្ញុំនឹងខំបង្ជួយបញ្យល់ក៏តែបងប្អូនទៅខំដែរពីព្រោះថាពួកជំនាញនេះបាទគឺវាអត់ស្រួលខ្ញុំនិយាយម្ដងទៀតបាទអត់ស្រួលទេអត់ស្រួលបងប្អូនទាំងអស់គ្នាបាទគឺត្រូវយកចិត្តទុកដាក់បាទនៅក្នុងការនេះពីព្រោះថាបើសិនជាអាចមានចម្ងល់បាទអាច comment នៅខាងក្រោមឲ្យសួរខ្ញុំហើយនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងបាទខ្ញុំគាត់ចង់បង្កើតកូដមកទេខ្ញុំធ្វើការលូបជួយបងប្អូនមើល
យើងនឹងបន្តទៀតបាននៅក្នុងវគ្គក្រោយ